ូពិសេសទី3ទឹកទី1Hey!
Tiếp tiếp. Cơ sở 10 7 7 4 5 5 10 5 7 5 7 Thank you.
ខ្លាំងប៉ុណ្ណឹងវាយប៉ុណ្ណឹងនៅកីឡាករប្រកួតធាវសុខា